ួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំថ្មីមួយទៀតហើយឥឡូវនេះគឺបរិយាកាសគឺថាអែមមែនតើមកថតនៅខាងក្រៅថតវីដេអូលេងអញ្ចឹងណាហើយថ្ងៃនេះគឺប្រធានបទគឺនិយាយតាក់ទងជាមួយនឹងទូរស័ព្ទអ្នកទាំងអស់គ្នាបានដឹងហើយថាទូរស័ព្ទគឺ iPhone 16 Pro ឬក៏16ហ្នឹងគឺបានចេញរយៈពេលប្រហែលជាប្រហែលសប្តាហ៍មុនហើយហើយយើងបានឃើញអ្នកទាំងអស់គ្នាហើយនិយាយទៅគឺខ្ញុំមិនដឹងថាអ្នកទាំងអស់គ្នាអារម្មណ៍អ្នកទាំងអស់គ្នាមិនអីណាតែសម្រាប់ខ្ញុំមានអារម្មណ៍ថា iPhone 16ហើយនិង15មើលទៅគឺស្រៀងគ្នាដូចជាមិនសូវជាខុសខ្លាំងណាប្រហែលទេគាត់ថាប្រហែលជាអាចនឹងគ្រឿងម៉ាស៊ីនឬមួយក៏គ្រឿងកន្លែងណាទីទួចដែលវាអាចនឹងខុសគ្នាអញ្ចឹងណាគឺខ្ញុំអត់ស្ូវដឹងច្បាស់ដូចគ្នាអញ្ចឹងបើសិនជាអ្នកដែលគាត់ឯកទេសខាងទូរស័ព្ទឬមួយក៏អ្នកដែលគាត់ជំនាញនៅក្នុងការមើលទៅលើទូរស័ព្ទគឺគាត់អាចដឹងនៅក្នុងការខុសគ្នាឬមួយក៏កន្លែងណាដែលមិនត្រូវគ្នាអីចឹងអីទីទួចអញ្ចឹងគឺគាត់អាចមើលដឹងអីចឹងទៅឬមួយក៏ភាពច្រើនអីទៀតអញ្ចឹងទៅហើយខ្ញុំគឺមិនមែនជាអ្នកដែលជំនាញទេគាត់តែខ្ញុំលើកយកវីដេអូនេះទៅប្រាប់វីដេអូនេះគឺខ្លីៗទេគោលម្ដងគឺនិយាយតាក់ទងជាមួយនឹងគ្រឿងទូរស័ព្ទហ្នឹងឯងអ្នកនរគ្នាបានឃើញខ្ញុំមិនដឹងថាម៉ូដែលម៉ាក iPhone 16មិនដឹងថា16អីទេដែលមានជាកន្លែងសម្រាប់យើងអាចថតនៅខាងគៀនអ្នកនរគ្នាកន្លែងហ្នឹងគឺយើងបានឃើញវីដេអូគេ review គឺអាច zoom នៅក្នុងកន្លែងហ្នឹងបានយើងអាចច្បាស់ថតនិយាយទៅគឺវាដូចជាប្រភេទកាមេរ៉ាធំអញ្ចឹងសម្រាប់យើងថតរូបអីអញ្ចឹងគឺមានកន្លែងចុចថតអញ្ចឹងហើយiPhone មុនគឺអត់មានកន្លែងហ្នឹងទេឬក៏ទូរស័ព្ទផ្សេងអីទៀតក៏អត់មានកន្លែងហ្នឹងទេតែនេះគឺវាថ្មីតែម្ដងគឺសម្រាប់យើងណាហើយតែដឹងថាខ្ញុំពេលខ្ញុំឃើញអាហ្នឹងគឺខ្ញុំនឹកឃើញអីគេអត់គឺខ្ញុំនឹកឃើញទូរស័ព្ទដែលខ្ញុំកំពុងមាននៅក្នុងដៃនេះស្អាតហើយទូរស័ព្ទហ្នឹងគឺខ្ញុំបានធ្វើ review ម្ដងហើយគឺតម្រូវជាមួយនឹងទូរស័ព្ទហ្នឹងហើយទូរស័ព្ទហ្នឹងគឺ model គឺ Nokia N79 នេះហ្នឹងឯងឃើញទេកំពុងតែបើកអោយកាមេរ៉ាគឺពិតគឺវាមានកន្លែងបាត់បើកអញ្ចឹងណាពេលដែលយើងចុចបើកប្រឡោះវាបាច់ទៅវាលោតចូលកន្លែងកាមេរ៉ាមកហើយជាចាំងតិចឯងមើលទៅឃើញទេនិយាយឃើញកាមេរ៉ានៅពីក្រោយឃើញទេនិយាយឃើញខ្ញុំកំពុងឃើញឃើញមុខខ្ញុំហ្នឹងហើយបើយើងបិទវិញទៅគឺវាឃើញហើយមិនបាញ់ខ្ញុំថាខ្ញុំនៅឃើញម៉ូដែលម៉ាកហ្នឹងគឺដោយសារតែម៉ូដែលម៉ាកហ្នឹងគឺវាមានកន្លែងចុចកន្លែងចុចអ្នកនរអគ្នាអាចមើលឃើញកន្លែងហ្នឹងគឺជាកន្លែងដែលយើងអាចចុចថតបានថតរូបទេសភាពហើយជាមួយនឹងវីដេអូក៏វាថតក្នុងនឹងបានដែរតែគ្រាន់តែរបស់ខ្ញុំដែលខ្ញុំប្រើនេះគឺខ្ញុំទិញពីគេមកវាជាតម្លៃ$20ខ្ញុំគេទិញគេលក់មកគឺដូចជា100,000តែខ្ញុំតគេសង $20អញ្ចឹងគឺវារៀងចាស់បន្តិចវារបូតអានេះចេញបាត់ហើយតែពិតវាមានតែកន្លែងនេះហើយវាមានកន្លែងបិទបាំងសម្លេងឃើញទេដូចយើងទូរស័ព្ទយើងសេរីខ្រោយអញ្ចឹងនេះឃើញវាមានខ្លួនតម្លៃសម្លេងមានខ្លួនដកសម្លេងអញ្ចឹងទៅហើយកន្លែងនេះគឺកន្លែងចុចថតហ្នឹងឯងនិយាយទៅវាប្រៀបដូចជាបើយើងកន្លាប់មកដូច iPhone 16ទៅមិនចាញ់នឹងអញ្ចឹងគឺវាសេរីនឹងគ្នាកន្លែងហ្នឹងព្រោះតានេះវាមិនមែនជាអាចស្រូមបានទេគាត់ថាវាអាចចុចថតបានតែតាមអីដែលខ្ញុំដឹងគឺដូចជាមានម៉ូដែល Mac Nokia ប្រហែលជា2ទៅ3សេរីឬក៏4សេរីបន្ថែមទៀតដែរមានតែកន្លែងហ្នឹងណាខ្ញុំអត់ដឹងច្បាស់ដែរដូចជាខ្ញុំចាំបានថាដូចមានជាម៉ូដែល N72 N73 ហ្នឹងគឺប្រហែលជាមានអាហ្នឹងដែរព្រោះអីដូចមានសពមើលឃើញវីដេអូដែរគេបោះហើយចឹងណាហើយក៏ដូចជាធ្លាប់ដឹងពីទូរស័ព្ទហ្នឹងខ្លះខ្លះដែរតែមិនអាចធ្លាប់ប្រើទេតែសម្រាប់នេះខ្ញុំក៏ដែរធ្លាប់ប្រើដូចគ្នាគឺទិញមកទេតែទិញមកវាបានប្រហែលជាប្រហែលខែប្រហែលជា3ទៅ4ខែដែរតែគាត់ទៅទិញមកគឺវាមានតែកន្លែងថតហ្នឹងព្រោះខ្ញុំប្រើ Nokia គឺធ្លាប់ប្រើ
ន7 128អីគឺក៏ដែរមានអាកន្លែងថតហ្នឹងទេដកដកវាមានថតអីបើសិនជាវាសោកខ្មៅអញ្ចឹងគឺអានេះវា color ហើយវាអាចថតរូបបានអញ្ចឹងអីដែលសំខាន់គឺពេលដែលខ្ញុំឃើញ iPhone 16ហ្នឹងគឺខ្ញុំនឹកឃើញទូរស័ព្ទដែលខ្ញុំកំពុងប្រើនេះឯងហើយក៏ដូចជាទូរស័ព្ទស៊េរី Nokia មួយចំនួនទៀតដែលយើងធ្លាប់បានប្រើខ្ញុំជឿថាអ្នកនរគ្នាធ្លាប់ឆ្លងកាត់នៅអនុស្សាវរីយ៍ដែលធ្លាប់ប្រើវាកាលពីមុនចឹងទៅហើយវីដេអូនេះគឺខ្ញុំគោលបំណងគឺខ្ញុំបង្ហាញអ្នកនរគ្នាទាក់ទងជាមួយនឹងរូបភាពទេខ្ញុំបានថតរូបភាពនៅក្នុងនេះខ្លះៗដែរដើម្បីបង្ហាញទៅអ្នកនរគ្នាអញ្ចឹងចង់ដឹងថារូបភាពនឹងស្អាតស្អាតដល់កម្រិតណាឬមួយក៏មានគុណភាពរូបភាពមិនដែរគឺទៅមើលរូបភាពទាំងអស់គ្នាខ្ញុំដាក់ឲ្យអ្នកនរគ្នាមើលនៅលើអេក្រង់ចង់ទៅមើលទាំងអស់គ្នាយ៉ាងណាដែរក្រោយពីបានមើលជាមួយនឹងរូបភាពសម្រាប់អ្នកអស់គ្នាគិតមិនដែរនៅក្នុងរូបភាពដែលខ្ញុំបានថតផ្សាយអ្នកអស់គ្នាហ្នឹងគឺតកតងជាមួយនឹងទូរស័ព្ទNokia នេះគឺថតទេសភាពខ្ញុំទៅថតនៅម្ដងជាទីនេះគឺនៅខាងក្រោយនេះគឺថ្ងៃលិចឥឡូវនេះថ្ងៃកំពុងរៀបលិចគឺស្អាតមែនទែនហើយខាងក្រោយខ្ញុំខាងលើនេះគឺមានដើមថ្មោតខាងមុខមានដើមថ្មោតទៀតទៅគឺនៅម្ដងនេះគឺសិតបានថ្មោតនេះទៅគឺម្ដងនេះនៅជាពេញអញ្ចឹងមានវាសែមានអីចឹងទៅហើយអ្នកអរគ្នាមើលឃើញរូបភាពហ្នឹងមិនដែរនៅឃើញអនុស្សាវរីយ៍ដែលគាត់ប្រើថតកាមេរ៉ាដោយ Nokia ដែរអីដែរអត់ព្រោះតែប៉ុន្តែវាមិនសូវជាស្អាតឬក៏អីច្បាស់ខ្លាំងណាស់ណាប៉ុន្មានទេតែគាត់ថាពេលដែលយើងបានឃើញជាមួយនឹងរូបភាពដែលយើងថតចេញពីទូរស័ព្ទ model mark អញ្ចឹងឬក៏ model ណាដែលយើងគាត់ប្រើមិនថា Nokia មិនថាទូរស័ព្ទអីផ្សេងទេដែលយើងគាត់ប្រើទៅប្រងណាពេលដែលយើងបាត់បង់វាមួយរយៈទៅយើងបានវាមកវិញយើងពេលដែលយើងប្រើទៅយើងឃើញជាមួយនឹងអនុស្សាវរីយ៍ដែលយើងធ្លាប់ប្រើកាលពីយើងនៅក្មេងឬមួយកាលពីយើងនៅមានវ័យមួយដែលយើងប្រើទៅយើងនឹកឃើញអនុស្សាវរីយ៍របស់យើងធ្លាប់ធ្វើអីដូចខ្ញុំអញ្ចឹងទូរស័ព្ទខ្ញុំមានមួយទៀតគឺខ្ញុំធ្លាប់ធ្វើវីដេអូដែរគឺតាក់ទងមួយ Samsung Galaxy S1 ពេលដែលខ្ញុំប្រើទៅគឺខ្ញុំនឹកឃើញជាមួយនឹងអនុស្សាវរីយ៍ដែលខ្ញុំរៀននៅវិទ្យាល័យអីចឹងទៅចាំសម្រាប់ Nokia នេះគឺខ្ញុំពេលដែលខ្ញុំថតទៅគឺខ្ញុំនឹកឃើញចំនួនចាស់ចាស់ដែលគាត់ប្រើដូចជាចំនួនអំរបស់ខ្ញុំចំនួនប៉ាខ្ញុំអីចឹងទៅគាត់ប្រើយើងលេងហ្គេមនៅលើវានិយាយទៅវាហ្គេមច្រើនដែរលីងនឹកឃើញជាមួយនឹងអនុស្សាវរីយ៍ថតទៅគឺ style បើសិនជាសម្រាប់អ្នកដែលគាត់ជា fan ទូរស័ព្ទនីមួយគឺគាត់ដឹងថាថតដោយកាមេរ៉ាទូរស័ព្ទអីគឺគាត់ដឹងសម្រាប់ខ្ញុំគឺដឹង Nokia ថតមកគឺឃើញរបៀបសាច់ផ្លង់វារបៀបនិយាយថាខ្ញុំពិបាកបញ្យល់តែគាត់ថាយើងអាចមើលដឹងបើ Samsung Series ចាស់ដូចជាដូចខ្ញុំនិយាយអញ្ចឹងគឺ S1 ហ្នឹងថតទៅគឺមើលទៅគឺដឹងថាទូរស័ព្ទ Samsung Series ចាស់ហ្នឹងហើយ Oppo ឬក៏ iPhone អីចឹងទៅគឺអាចមើលដឹងទោះបីជាមិនដឹងដល់ 100% ឬក៏អីក៏អាចនឹងដឹងមួយចំនួនដែរថាយើងប្រើទូរស័ព្ទនឹងពីមុនមកអញ្ចឹងទៅយើងគ្រប់ដឹងពីឈ្មោះ brand ពីហើយគុំដងគឺមិនមែនថាឲ្យអ្នកនរគ្នាទៅហូបទេគាត់ឲ្យខ្ញុំមើលកម្មវិធីនេះហើយអានេះគឺដល់គឺនឹកឃើញជាមួយនឹង iPhone 16 ទំចេញហ្នឹងគឺដូចថាវាមានតែកន្លែងចុចថតហ្នឹងពេលដែលយើងបើកកាមេរ៉ាមកមើលខ្ញុំបើកកាមេរ៉ាទីហ្នឹងខ្ញុំយកថតទៅមុខជាមួយនឹងទូរស័ព្ទថតទីហូបវាដូចថាវីដេអូវាថតអត់បានដូចថាអានេះ memory វាដាក់បានតែ 200 មេជាងទេអត់ដល់1 GB ទេអញ្ចឹងគឺបើវីដេអូគឺ
ហាយជាប្រហែលវិនាទីពេញបានតែនេះយើងថតរូបចឹងថតរូបបានច្រើនមើលអេវាសុំបោកកាប់ទៅនិយាយតែគឺហ្នឹងហើយគឺគាត់លើសម្ដីហ្នឹងមកហើយជាមួយនឹងគុណភាពរូបភាពរបស់វាតាមជំនាន់ហ្នឹងគឺព្រោះយើងនឹកឃើញជាមួយហ្នឹងអនុស្សាវរីយ៍ដែលយើងថតផងហើយវីដេអូនេះគឺអត់មានអីច្រើនទេអ្នកនរគឺមានតែប៉ុណ្្នឹងឯងគាត់តែខ្ញុំពីធៀបខ្ញុំឃើញ iPhone តែម្ចេញហ្នឹងគឺវាមានកន្លែងហ្នឹងដូចគ្នាតែប៉ុណ្្នឹងទេអឺសម្រាប់កន្លែងដែលខុសគ្នាអីគឺដោយសារតែ iPhone គេអភិវឌ្ឍបានអឺច្រើនគេអភិវឌ្ឍបានល្អគេមានបតុងហ្នឹងដែរដូចគ្នាតែគេមាន Zoom គេមាន scroll ហោខ្លងរូបភាពអីផ្សេងហ្នឹងទៅតែនេះវាអត់មានទេគ្រាន់តែវាអាចថតបានតែគ្រាន់តែវាចាំប្លង់ដូចគ្នាតែមួយចឹងទៅអញ្ចឹងគ្រាន់តែវីដេអូនេះគឺមានតែប៉ុណ្្នឹងឯងអ្នកអរគ្នាគឺអត់មានអីច្រើនទេហើយខ្ញុំព្រោះខ្ញុំនិយាយអញ្ចឹងគឺខ្ញុំមិនមែនជាឯកទេសអ្នកថតរូបថតអីទេគ្រាន់តែខ្ញុំថតឬក៏មួយក៏ជាអ្នកឯកទេសខាងទូរស័ព្ទអីទេគ្រាន់តែខ្ញុំអាចចងចាំមួយទិដ្ឋភាពមួយរបស់ដែលខ្ញុំធ្លាប់មានអញ្ចឹងណាខ្ញុំធ្វើវីដេអូនេះឡើងគឺគ្រមមានតែប៉ុណ្្នឹងហើយខ្ញុំបង្ហាញរូបភាពយកចេញមកពីទូរស័ព្ទបែបស្រីនឹងអញ្ចឹងទៅអញ្ចឹងណាអរគុណច្រើនអ្នកនរអគ្នាមែនតើហើយចាំជួបគ្នានៅវីដេអូក្រោយហើយបើសិនជាអ្នកនរអគ្នាគាត់ថាវីដេអូរបស់ខ្ញុំនេះមានប្រយោជន៍ឬមួយក៏វីដេអូនេះមានភាពតាក់ទាញឲ្យអ្នកនរអគ្នាមើលទៅនឹកឃើញជាមួយនឹងអនុស្សាវរីយ៍ដែលធ្លាប់ប្រើនៅគេដែរអាចចូលរួមជួយ subscribe ឬមួយក៏ចូល view បានច្រើនឬក៏ comment ឲ្យបានច្រើនដើម្បីខ្ញុំមានទឹកចិត្តក្នុងការធ្វើទៀតអញ្ចឹងអរគុណច្រើនអ្នកនរអគ្នាជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ